បត្តិការជិត3ម៉ោងហើយប៉ុន្តែដោយសារយើងប្រតិបត្តិការរហូតជាប់មិនមែនយើងមិនធ្វើណាប៉ុន្តែយើងមិនអាចចូលបានដោយសារវាឆេះប្រភេទឆេះនៅកន្លែងសុទ្ធតែរឿងឆេះវាមានបញ្ហាដូចជាពុកសឡុងវាឆេះសុទ្ធតែតែជាតិពុលដែលធ្វើឲ្យយើងចូលបានយើងប្រើប៉ះដកដង្ហើមចូលក៏ពិបាកនឹងចូលដល់គូដៅដោយសារវាស្ងាយជ្រៅហើយងងឹតអញ្ចឹងគឺយើងពិបាកនឹងការធ្វើណាកន្លែងនេះតើមាននេះកពូអាចនឹងថាកន្លែងនេះមិនឆេះដោយសារតពូហើយឲ្យយើងហើយយើងកន្លែងនេះយើងអត់ទាន់បានលើការទេដោយសារយើងកំពុងតែប្រន់បាត់ការដល់ហើយលោកមេបានថាលោកអាចជួយបញ្ជាក់បន្តិចបានទេរហូតមកដល់ពេលនេះតើសមត្ថកិច្ចយើងលោកបានធ្វើការអន្តរាគមន៍នឹងមានទទួលដំណឹងថាមានអ្នករងគ្រោះដោយសារគ្រោះអគ្គិភ័យនេះឬនៅបងបាទកន្លែងចំណុចនេះយើងទាំងកម្លាំងទាំងប្រជាពលរដ្ឋឬម្ចាស់ក្លឹបឬបុគ្គលិកនេះយើងអត់តទទួលបានដោយសារយើងកំពុងតែប្រន់បាត់ការតែមើលភ្លើងយើងចូលបានដល់ចំណុចក្នុងទីកាឡានៃក្លឹបទាំងអស់នេះ20គុណ25នេះហើយយើងនឹងអាចដឹងបាទអញ្ចឹងយើងនឹងព័ត៌មានលម្អិតយើងនឹងបន្តនៅពេលក្រោយទៀតតែសម្រាប់បឋមនេះយើងថាឥឡូវនេះយើងអាចគ្រប់គ្រងបានហើយបាទការលម្អិតយើងឃើញថាកន្លែងក្លឹបនេះគឺសិតតែធ្វើគេហៅថាសំណង់បាំងបិទចិត្តគឺឃ្លុំមិនឲ្យមានឮសូរសម្លេងចេញមកក្រៅអញ្ចឹងពេលដែលយើងមានអគិភ័យយើងពិបាកទី1គឺដូចជាកន្លែងឆេះនេះសុទ្ធតែសឡុងគុកដែលធ្វើឲ្យមានជាតិពុលបាទទី2គឺការបាំងបិទចិត្តថ្មសុទ្ធតែ20អញ្ចឹងគឺយើងពិបាកក្នុងការចូលដល់គោលដៅហើយការឆេះវា25គុណនឹង20 25វាឆ្ងាយអញ្ចឹងយើងចូលដល់កន្លែងឆេះអត់ដល់ទេមានតែជំរឿសចុងក្រោយលោកអភិបាលខណ្ឌលោកមានចន្ទយាដាឲ្យអេសកាដើម្បីមកបន្តិចនេះទើបយើងចូលបានគោលដៅបាទនេះផលលោក